បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាវគ្គ Promote Channel ថ្ងៃនេះខ្ញុំសូមណែនាំ6 Channel សម្រាប់បងប្អូនគ្នាបាទទី1គឺ Kim Trip បាទ Kim Trip គឺជា Channel មួយដែលបង្ហាញពាក់ព័ន្ធនឹងដំណើរកម្សាន្តក៏ដូចជាទីតាំងស្រស់ស្អាតចែករំលែកទេសភាពដល់បងប្អូនអរគ្នាផងដែរបាទនេះហើយជាមួយនឹងការផលិតវីដេអូ original វីដេអូបាទនេះមិនពិបាកទេបងប្អូនដាក់តែកាមេរ៉ាមួយនៅលើមុខការពារដើរថតពេញប្រទេសបាទល្អមែនទែនសម្រាប់បងប្រុស Kim Trip ដែលបានបង្កើតនៅ Channel ថ្មីអញ្ចឹងនេះគឺជាអ្វីដែលបានចែករំលែកដល់បងប្អូនពាក់ព័ន្ធនឹងតំបន់ទេសចរនៅជុំវិញបរិស្ថានដូចជាជុំវិញខេត្តប្រកួតបាទគឺចែករំលែកដល់បងប្អូនគ្នាដើម្បីទស្សនាជាមួយនឹងធម្មជាតិពិតៗបាទអរគុណច្រើនសង្ឃឹមថាបងប្អូនអ្នកគាំទ្រ Channel Kim Trip ទាំងអស់គ្នាសូមមើល3ទៅ5នាទីចាំคลิก like comment ហើយកុំឲ្យវាទៅ spam បងប្អូនណាអញ្ចឹងបើសិនជាបងប្អូនមើលភ្លាមព្រឹបវាអាចទៅ spam អញ្ចឹងយើងមើលឲ្យត្រឹមត្រូវជាមួយនឹងវីដេអូជាមួយនឹងនាទីទៅគឺយើង comment ទៅគឺมันមានផលប៉ះពាល់ដល់ Channel បងប្អូននេះទេហើយយើង comment បែបការទូតបងប្អូនណាកុំ comment សុំសាប់គ្នាបាទ comment តាមប្រភេទនៃវីដេអូបាទអរគុណបាទទី2គឺ Channel នៅប្រទេសកូរ៉េខាងត្បូងគឺឈ្មោះថា Beauty Live 07បាទចិត្តគ្រប់ហើយបាទ Beauty Live 07គឺជាច្រើនលើកច្រើនសារនៅក្នុង Channel សមាគម YouTube កម្ពុជាដែលបានបង្ហាញបងប្អូននេះឥឡូវគាត់ធ្វើចិត្តបានសម្រេចហើយបាទនៅតែ200 sub ទៀតទេគឺគ្រប់ 1k subscribe នឹងធ្វើការបើក monetize ហើយបាទអញ្ចឹងយើងសង្ឃឹមថាគាត់នឹងទទួលបានទាំងអស់គ្នាហើយបងប្អូនជួយម្នាក់បន្តិចទៅបាទដើម្បីឲ្យគាត់គ្រប់ហើយបងប្អូនគ្នាក៏គ្រប់ដូចគ្នាបាទហើយយើងនឹងជោគជ័យទាំងអស់គ្នានៅលើវិស័យ YouTube បាទអរគុណបន្តទៀតគឺឈ្មោះថា Vothi ងួនបាទងួនបាទ Vothi បាទយើងហៅថាបង Vothi ចុះបាទស្រួលអានចឹងគឺជា Channel មួយដែលបង្ហាញពាក់ព័ន្ធនឹងការ review ឡានបាទមើលទៅឡានឬក៏អ្នកប្រម៉ូទឡានស្អាតបងប្អូននេះអូខេអូយគៀនេះស្អាតមែនតើបងប្អូននេះពណ៌សពណ៌ក្រហមនេះរំលេចតែម្ដងបាទជាមួយនឹងអា Piscano Vento នេះអូវ៉ាវស្អាតទេនេះអូយភ្លើងដេញព្រឹបបាទបងប្អូនណាដែលមានកម្រងទិញបាទ20000ជាងគួរសមបាទថ្មីអូខេអញ្ចឹងគឺជាអ្វីដែលបងប្អូនចង់ដឹងថាតើឡាននឹងមានអ្វីប្លែកអ្វីដែលល្អបងប្អូនអាចចូលមកកាន់ Channel គាត់ព្រោះគាត់ធ្វើពីការ review ឡានបងប្អូនណានេះបាទល្អមែនតើបងប្អូននេះបាទនេះវ៉ាវស្អាតតាបាទបងប្អូនណាសង្ឃឹមទាំងអស់គ្នាបាទជោគជ័យនៅលើវិស័យ YouTube សន្សំប្រាក់ដើម្បីទិញយកវាបានបាទយើងត្រូវតែមានគោលដៅមួយសម្រាប់បងប្អូននេះដូចជាក្តីសម្បិនមួយថាយើងនឹងអាចធ្វើបានបាទអញ្ចឹងគាំទ្រទាំងអស់គ្នាជាមួយនឹង Vothi បាទបង Vothi ងួនបាទអរគុណច្រើនអញ្ចឹងនេះក្តីសម័យរបស់អ្នក YouTuber ទាំងអស់បាទអញ្ចឹងយើងជួយគ្នាបន្តិចបន្តួចដើម្បីជោគជ័យរួមគ្នាបាទអរគុណច្រើនបន្តទៀតគឺជា Channel ដែលបង្ហាញពាក់ព័ន្ធនឹងក្បាច់គុនការ៉ាតេបាទជាមួយនឹង Combo ការ៉ាតេបាទគឺជា Channel មួយដែលបង្ហាញពាក់ព័ន្ធនឹងការហាត់កាយសម្បទានក៏ដូចជាក្បាច់គុនបែបការ៉ាតេបាទហើយជាមួយនឹងការបង្ហាញពាក់ព័ន្ធនឹងវីដេអូប្រកួតជាតិនិងអន្តរជាតិផងដែរបាទអរគុណសង្ឃឹមថាបងប្អូននឹងគាំទ្រ Channel លោកគ្រូទាំងអស់គ្នាបាទបន្តទៀតគឺឈ្មោះថា The Period Show បាទ The Period Show គឺជា Channel មួយដែលនៅប្រទេសកូរ៉េខាងត្បូងដែរគាត់បានធ្វើពាក់ព័ន្ធនឹង Vlog បាទឥឡូវនេះគឺជាការដែលបងប្អូនមានឱកាសក្នុងការផលិតវីដេអូ Short បាទ Short វីដេអូគឺក្រោម1នាទីឬក៏យើងអាចប្រើប្រាស់ជាមួយ YouTube App ដើម្បីធ្វើ Short បានបាទលយមែនតើបាទអាចថតអាច Scope បានមួយអេមតែម្ដងបាទដូចជាកាមេរ៉ាទូទៅដែរបើយើងប្រើប្រាស់ App ហ្នឹងគឺថតឲ្យផុសយកឲ្យអាច edit អក្សរបានទៀតបងប្អូននេះបាទឥឡូវក៏ចាប់ផ្ដើមធ្វើហើយអញ្ចឹងយើងរងចាំណាព្រោះ Short Fun មានរយៈពេល2021និង2022អញ្ចឹងរយៈពេល1ឆ្នាំជាងដែរជាឱកាសយើងបាទបើសិនជាវាផ្ទុះខ្លាំងគឺយើងបលុយបាទបើសិនជាមិនផ្ទុះទេអាហ្នឹងក៏តាមដំណើរទៅប៉ុន្តែបើយើងធ្វើត្រូវគឺលុយតែម្ដងបាទបងប្អូនឃើញពាក់ព័ន្ធនឹងកន្លែងនេះគឺបាន 1k ហើយបាទ Short វីដេអូគឺមានឱកាសមែនតើបាទជាមួយនឹងការ rank view ជាមួយនឹងការ rank subscribe ផងដែរបាទអរគុណ Channel ចុងក្រោយគឺជា Channel មួយនៅប្រទេសសហរដ្ឋអាមេរិកបាទគឺ Khmer Family Cooking and Vlog បាទអញ្ចឹងបងប្អូនអាចចូលទៅកាន់ Channel បងស្រីដើម្បីបាទស្គាល់បងស្រីនៅប្រទេសសហរដ្ឋអាមេរិកហើយក៏ដូចជាគាំទ្រ Channel គាត់ផងដែរបាទខ្វះតែបន្តិចទេបងប្អូនគ្រប់គោលដៅហើយ 1k subscribe បាទអញ្ចឹងជូនពរបងប្អូនណាជោគជ័យទាំងអស់គ្នាហើយយើងនឹងរួមគ្នា
នៅលើវិស័យ YouTube ទាំងអស់គ្នាបាទអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយបាយបាយ